សេចក្តីប្រកាសព័ត៌មានក្រសួងការពារជាតិនៃព្រះរាជាណាចក្រកម្ពុជាទទួលជម្រាបជូនសាធារណជនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិមេត្តាជ្រាបថាតបតាមការអញ្ជើញរបស់ប្រធានក្រុមលេខាធិការយុទ្ធភូមិភាគទី4កម្ពុជានៅព្រឹកថ្ងៃទី10ខែតុលាឆ្នាំ2025នេះក្រុមលេខានៃគណៈកម្មាធិការព្រំដែនថ្នាក់យុទ្ធភូមិភាគកម្ពុជាថៃរវាងយុទ្ធភូមិភាគទី4ភាគីកម្ពុជានិងកងទ័ពភូមិភាគទី2ភាគីថៃបានជួបប្រជុំគ្នានៅសាលប្រជុំក្រុមទំនាក់ទំនងកម្ពុជាថៃច្រកអន្តរជាតិអូស្មាច់ខេត្តឧត្តរមានជ័យក្រុមលេខាធិការរបស់កម្ពុជាដឹកនាំដោយឧត្តមសេនីយ៍ត្រីនិតណារុងនាយសេនាធិការរងយុទ្ធភូមិភាគទី4និងក្រុមលេខាធិការរបស់ថៃដឹកនាំដោយឧត្តមសេនីយ៍ត្រីកម្មផាក់ណាវ៉ាផុនស៊ុនាយសេនាធិការកងទ័ពភូមិភាគទី2ភាគីទាំងពីរបានប្រជុំពិភាក្សាគ្នាទៅលើការងារសំខាន់ៗចំនួន3 1. ការណែនាំសមាជិកក្រុមការងារសម្របសម្រួលនៃភាគីទាំងពីរ 2. ការបន្តបដិញ្ញាជំរុញការកាត់បន្ថយភាពតានតឹង 3. ពិភាក្សាការងារត្រៀមរៀបចំកិច្ចប្រជុំគណៈកម្មាធិការព្រំដែនថ្នាក់យុទ្ធភូមិភាគកម្ពុជាថៃដែលក្រុងនឹងប្រព្រឹត្តទៅនៅថ្ងៃទី15ដល់ថ្ងៃទី17ខែតុលាឆ្នាំ2025ខាងមុខនេះសូមគូបញ្ជាក់ផងដែរថាកិច្ចប្រជុំនេះជាការអនុវត្តស្របតាមស្មារតីនៃការប្រគល់ភារកិច្ចរបស់គណៈកម្មាធិការព្រំដែនទូទៅ GBC នៃប្រទេសទាំងពីរកម្ពុជាថៃក៏ដូចជាការដែលបានកំណត់ក្នុងកិច្ចប្រជុំវិសាមញ្ញលើកទី1គណៈកម្មាធិការព្រំដែនថ្នាក់យុទ្ធភូមិភាគកម្ពុជាថៃកាលពីថ្ងៃទី27ខែសីហាឆ្នាំ2025រវាងយុទ្ធភូមិភាគទី4នៃព្រះរាជាណាចក្រកម្ពុជានិងកងទ័ពភូមិភាគទី2នៃព្រះរាជាណាចក្រថៃដើម្បីជំរុញការបន្តអនុវត្តបទឈប់បាញ់រវាងកម្ពុជានិងថៃឲ្យបានពេញលេញនិងប្រកបដោយប្រសិទ្ធភាពក៏ដូចជាការបដិញ្ញាកាត់បន្ថយភាពតានតឹងតាមបណ្ដោយព្រំដែនព្រមទាំងស្វែងរកកិច្ចសហប្រតិបត្តិការជាក់ស្ដែងសម្ដៅលើកកម្ពស់សន្តិភាពនិងស្ថិរភាពរវាងប្រទេសទាំងពីរក៏ដូចជាការវិលត្រឡប់ទៅរកប្រក្រតីភាពឡើងវិញបានឆាប់រហ័ស Audio Jungle. Audio Jungle.